ពុកម៉ែបងប្អូននេះប្រុសឡាមកមើលចការតបែកប្រុសឡាម្ដងនេះក្តឹបក្តឹបទូចទូចហើយនេះអត់ទាន់មានពេលចងទេនេះរវល់ការងារពេកមែនក្តឹបនៅគ្រប់កន្លែងណាហឹមសតណាស់ប្រុសឡានេះរវល់រវល់រវល់ស្អីទេមួយថ្ងៃមួយថ្ងៃរត់ទៅនេះផងរត់ទៅនោះផងមើលតបែកក្តឹបអត់ទាន់បានចងទេនេះហើយនិយាយពីស្មៅវិញមិនបាច់ថ្លែងរវល់ដល់ទៅខាងនោះខាងនេះសុទ្ធតែស្មៅ ហើយនិយាយពីដើមតម៉ោលវិញនេះនឹងស្មើណាផ្លែឲ្យទេឡើងគល់បប៉ុណ្ណាណៃទៅហើយនេះនិយាយពីគល់មើលនេះគល់គល់បប៉ុណ្ណាណៃហើយនេះកម្ពស់ណាណៃហើយនេះមិនទាន់ផ្លែទៀតតម៉ោលមើលនេះក្តាប់ដងធំធំបប៉ុណ្ណេះហើយណាពុកម៉ែបងប្អូនអើយតើបានច្រកតើបានអីទេនេះយ៉ាងយ៉ាងណាទេនេះរឡានឹងជាការងារអីដូចថាមុនអញ្ចឹងហើយស្មៅមិនទាន់បានត្រាយតើបានកាត់ផងនេះទុកឲ្យបងគាត់កាត់ស្មៅគោមើលអូយក្តាប់ច្រើនដែរនេះ នេះអាតបាយពូជមានគ្រាប់យើងអាកញ្ញាញ់គេហៅគីងគក់ហ្នឹងនេះមើលនេះក្តាប់លំចេះតិចហើយនេះអូក្តាប់តបែករងោករតែលពេញនេះឯងទៅបានចងទៅបានអីទេរវល់ហើយរវល់យ៉ាងនេះ រវល់ហើយរវល់ហើយកយ៉ាងនេះមើលនេះគ្រប់ជ្រុងគ្រប់ជ្រោយតាណាក៏ក្តាប់ដែរនេះអានេះផ្លែធំធំអា2 1គីឡូ1 8 9ខាំឯណោះជួនកាល1ចិត្ត1គីឡូឯណោះអូ ដើរឡើងដើរចុះមើលលិចមើលកើតអូយវល់ដាំបាយ2 3កន្លែងដាំបាយពុកឲ្យពុកផងដាំបាយខ្លួនឯងផងហឹមប្រុសឡាអាណាទៅជ្រាស្មៅខាងនោះផងត្រាយដប់នៅនោះផងនេះហើយគេថាអ្នកមានដីច្រើនពេកមិនសូវសនុកប្រហែលទេគឺហត់នឿយតែម្ដងដីធំទលំទលាយមិនសូវស្រួលប្រហែលទេហត់នឿយបណ្ដោយនោះអានៅលើនេះនោះលោកប្រប៉ុណ្ណានៃបាត់ទៅហើយនោះប្រប៉ុណ្ណេះប្រប៉ុណ្ណេះបាត់ហើយនេះ ដោយបណ្ដើបណ្ដើវាទៅនេះវល់ទៅវើទៅអើវើទៅដិតអីនេះវាឡើងលើដើមតបែកយើងនេះណាចិត្តតែបោចបោចទៅមកហើយកុំអត់តនេដៃអីបោចបោចតិចតិចទៅមើលនេះប្រព័ន្ធណាណៃហើយនេះអូខាតបាត់ទៅតប៉ះបាក់ព្រក់បាត់ដៃដៃលពឹសដៃចង្រៃខូចបាត់ហើយនេះទៅដល់ថាទាញមកស្ទាបចេះព្រួបស្រួយខ្ញាប់តែម្ដងមើលនេះហើយអាលើខាងនោះទៀតនោះ នោះធំទៀតប៉ុណ្ប៉ុណ្ណឹងដូចគ្នាតែ3 4ទេមិនច្រើនតែអាផ្លែមុននោះអាផ្លែក្រោយបើប៉ុនមេដៃមេជើងនោះឈ្ញេះតែម្ដងខ្យល់មកតិចស្លាប់ទៀតហើយតែចូលក្នុងចការតបែកស្មើនេះខ្យល់អត់សូវមានមូសទេអាក្នុងដប់ខាងនេះមិនទាន់ចេញផ្កាទេនេះអានេះអត់គ្រាប់អាតបែកស្រួយយើងអាអត់គ្រាប់គេហៅអាឈើរីមិញនោះនេះអត់ទាន់ចេញផ្កាទេព្រោះវាទើបលឹះត្រួយភ្លៀងមកទើបលឹះត្រួយមក ដើរទៅមកដល់ហត់ដែរនឹងឯងវាច្រើននេះងាកមកខាងនេះទៀតថ្ងៃឡើងចាំងក្រឡែតនេះអានេះអាមានគ្រាប់អាគីឡូយើងអាលលងមានអាកញ្ញាញ់ទេអាលលងអាស្រួយស្រួយយើងអាសាច់ឆ្ងាញ់ផ្អែមឆ្ងាញ់ហ្នឹងណានេះមើលក្តាប់ក្តាប់មិនចេះថឹកហើយនេះដុល្លារអត់ចង់ប៉ះទេខ្លាចបាក់ទៀតឡើយដៃនេះអត់បានទេតែទាញភឹបមកចេះគឺថាផ្លឹបតែម្ដងអស់ម្ដង អូដើរដើរទៅមានឃុំនៅលើនោះទៀតសមុកចាបតងមិនចេះតិចទៀតចាំមើលប្រុសឡាថតជាស្លឹកឪពុកម៉ែបងប្អូនឃើញណាសមុកចាបតងនោះមានឃុំនៅចិត្តសមុកចាបអរគុណពុកម៉ែបងប្អូនជម្រាបលាបាយបាយអរគុណពុកម៉ែបងប្អូនដែលស្រឡាញ់រាប់អានប្រុសឡាដែលជួយតាមដានវីដេអូប្រុសឡាអរគុណបាយបាយ។